មេ team រឿងសុភ័ណ្ឌថាក្បាច់របស់ Rosland ណាវាយចឹងណាវាយគាត់អត់ត្រូវទេបងប្អូនដឹងអត់មេ team រឿងសុភ័ណ្ឌគឺជាបងធររបស់ធឿនធីរ៉ារឿងសុភ័ណ្ឌក៏បានបញ្ជាក់ទៀតថាប្អូនធរចាញ់ហើយទុកឲ្យបងធរលេងវិញម្ដងជម្រាបសួរបងប្អូនអរគ្នាស្វាគមន៍មកកាន់ page ខ្ញុំបាទ Admin កំសងនិង channel YouTube របស់ខ្ញុំបាទ Admin កំសងបងប្អូនណាមិនទាន់បានជួយ sub មេដៃមេជើងណាបាទជួយ subscribe channel របស់ខ្ញុំអ្នកមួយខ្ញុំដាក់ link channel នៅខាងក្រោមបាទហើយ channel នេះគឺជា channel ផ្លូវការរបស់ខ្ញុំហើយក៏មានតែមួយនឹងដែរបាទសម្រាប់ channel YouTube អញ្ចឹងជួយ sub មេដៃមេជើងអ្នកមួយឥឡូវនេះបានដូចជា 18K sub ហើយបងប្អូនយើងបន្តមកតាមដានសាច់រឿងបន្តិចបន្ទាប់ពីធឿនធីរ៉ាបរាជ័យពីរដងក្រោមកណ្ដាប់ដៃរបស់រ៉ាស្លាន់និងគេហៅថារន្ទះជើងបាទរបស់រ៉ាស្លាន់ធ្វើឲ្យមេ team ដែលជាដៃគូចាស់របស់រ៉ាស្លាន់បានបង្ហាញវត្តមានបាទបន្ទាប់ពីកីឡាកររូបនេះបាទអវត្តមានពីសង្វៀនគុនខ្មែរយូរអូយមេ team ទើបតែឃើញប្រកួតថ្ងៃមុនមកប្រកួតនៅសង្វៀនបាយ័នបាទបានមកប្រកួតហើយឈ្នះហើយសប្តាហ៍ហ្នឹងមេ team ត្រឡប់មកវិញហើយទៅវាយនៅស្ទងបាទអញ្ចឹងវីដេអូនេះផ្ញើជូនបងប្អូននៅស្ទងជាពិសេសថាមេ team ទៅវាយនៅស្ទងថ្ងៃអាទិត្យនេះកម្មវិធី Ganzberg គុនខ្មែរ Tour Concert ហើយក្រៅពីនោះមានគូ Foreman សេរីចាស់អ្នកលេងរន្ទះជើងដងទលេសាបមឿនសុខហុចជាមួយនឹងសែបណាងបាទឡុងសំណាងយើងហ្នឹងវាយ Foreman អញ្ចឹងបើអ្នកទាំងពីរឈ្នះដូចគ្នានឹងត្រូវប៉ះគ្នានៅវគ្គផ្ដាច់ព្រាត់ហើយសុខហុចបាទនឹងឡុងសំណាងនេះគាត់ក៏ធ្លាប់ប្រកួតគ្នាវគ្គផ្ដាច់ព្រាត់ដណ្ដើមទឹកប្រាក់40លានឬក៏10000ដុល្លារពី Ganzberg ដូចគ្នាកាលនោះវគ្គផ្ដាច់ព្រាត់វាយនៅភៀនអានណាវាយវិលជុំយូរចុងក្រោយគឺម្ចាស់ខ្សែក្រវ៉ាត់បានទៅលើឡុងសំណាងហើយឡុងសំណាងចេញការពារឈ្នះអាមេរិនប៉ុន្តែការពារម្ដងទៀតគឺចាញ់លនបញ្ញាហើយខ្សែក្រវ៉ាត់ហ្នឹងឥឡូវនៅលនបញ្ញាអញ្ចឹងបងប្អូនយើងនៅស្ទងម៉ោង8ថ្ងៃអាទិត្យហ្នឹងតែម្ដងថ្ងៃទី1បាទដើមខែកុម្ភៈកុំភ្លេចជួបគ្នាហើយខ្ញុំបាទក៏ទៅធ្វើពិធីករនៅទីនោះដែរនេះជាលើកទី2បាទរបស់ខ្ញុំដែលទៅធ្វើពិធីករនៅទឹកដីកំណត់ខ្លួនឯងតើឥឡូវយើងបកមកកាន់មេ team តិចបាទមេ team ក៏ធ្លាប់ប៉ះរ៉ស្លាន់នេះម្ដងនៅសង្វៀនមូលប៊ូស្រងដែលវាយនៅថោនកាលនោះគឺស្មើបន្ទុកហើយបើនិយាយអំពីរ៉ស្លាន់នេះធ្លាប់មកខ្មែរចាញ់តែម្ដងទេគឺចាញ់ម៉ូតេសាចាញ់ម៉ូតេសាតែម្ដងគត់កាលហ្នឹងដូចជាបែកបែកចឹងហ៎បងប្អូនណាបាទខ្ញុំនិយាយខុសជួយបំពេញបន្ថែមផងមិនបានឆែកមើលដឹងតែចាញ់បាទកាលនោះរៀបចំដោយខាង KKIF បន្ទាប់មករ៉ស្លាន់ឈ្នះធឿនធីរ៉ា2ដងបាទហើយក៏ចាញ់ម៉ូតេសាម្ដងស្មើមេ team អញ្ចឹងដូចជាមក4ដងបាទសម្រាប់រ៉ូស្លាន់បាទអញ្ចឹងមេ team ថាក្បាច់របស់រ៉ូស្លាន់វាយចឹងគឺវាយគាត់មិនត្រូវទេបាទគាត់និយាយលេងបន្លំមែនណាគាត់ថាក្បាច់ឈួតឈួតចឹងវាយគាត់មិនត្រូវ ហើយមិញនេះខ្ញុំឃើញគាត់ share ទៀតឃើញគាត់ share ផោងហ្មងគាត់ថាដាក់មកបាទដាក់មកអញ្ចឹងសម្រាប់ខ្ញុំឯណាគីឡូ72 73នៅពេលបច្ចុប្បន្ននេះអ្នកដែលវាយមេរ៉ូស្លាន់បានយើងអាចថាក្រៅពីធឿនធីរ៉ាព្រោះធីរ៉ាចាញ់2ដងហើយអញ្ចឹងមិនដឹងកាលបានជួបទៀតទេព្រោះ2ដងហើយត្រូវសម្រាប់អាយុតិចហើយបាទបានទៅអាចបវលជួបគ្នាទៀតក្រៅពីនេះគីឡូហ្នឹងមានដូចជាឈឿនល្វីបាទឈឿនល្វីបច្ចុប្បន្នឃើញឈ្នះចាញ់ឈ្នះច្រើនជាងចាញ់ហើយគីឡូហ្នឹងមួយទៀតគឺបងធុរធីតែធុរធីគឺចាញ់ច្រើនជាប់គ្នាតែម្ដងបាទស្តៀងធឿនធីរ៉ាដែរណាអេគីឡូធំជាងឥឡូវធ្លាក់សមត្ថភាពច្រើនណាស់នេះបាទធីនោះ4 5ប្រកួតចាញ់ជាប់គ្នាបាទធឿនធីរ៉ានេះ3 4ប្រកួតចាញ់ជាប់គ្នាឈឿនល្វីមានឈ្នះច្រើនជាងចាញ់ហើយមេ team ខានយូរអើយបងប្អូនទើបតែត្រឡប់មកវិញវាយបានថ្ងៃមុនមកប្រកួតនៅបាយ័នឈ្នះបាទអញ្ចឹងបើតាមការគិតរបស់ខ្ញុំណាខ្សែក្រវ៉ាត់ដែលរ៉ូស្លាន់ដណ្ដើមបាននេះរយៈពេល3ខែក្រោយទើបអាចដាក់ឲ្យដណ្ដើមទៀតបានបើក្នុងករណីរៀបរឿងសម្ព័ន្ធជាមួយនឹងរ៉ូស្លាន់នេះបាទយើងវាយបែបអីវាយបែបទៅគ្រាន់ថាបើដាក់ឲ្យដណ្ដើមខ្សែក្រវ៉ាត់ដែលរ៉ូស្លាន់វាយបានថ្ងៃមុន3ខែក្រោយមេ team ល្មម3ខែក្រោយហាត់ទៅតែសម្រាប់ខ្ញុំបើជួបគ្នាគូនេះបើស៊ីមេ team ក៏តឹងដែរមេ team បងប្អូនឃើញអញ្ចឹងណាទៀបទឿអញ្ចឹងមែនណាតែតាន់បាទគាត់ល្អយើងទទួលស្គាល់តែឥឡូវនេះគាត់រៀងវ័យរៀងជ្រេហើយប៉ុន្តែបើទុកពេលវេលាឲ្យដឹងមុនឲ្យវឹកហាត់ឲ្យបានត្រឹមត្រូវក៏ពិបាកស៊ីមេ team ដែរហើយបច្ចុប្បន្ននេះមេ team គាត់ក៏មានក្លឹបរបស់គាត់មួយដែរដែលគេហៅថាក្របពេជ្រនៅក្នុងដៃរបស់គាត់ឈ្មោះរឿងចត្រាណាដៃគូចាស់ពេជ្រអតិទេពហើយថ្មីថ្មីនេះឃើញរឿងចត្រាក៏ទើបតែបានពីដូចគ្នាអញ្ចឹងមេ team ការវឹកហាត់របស់គាត់វាមិនពេញលេញណាស់ណាទេបងប្អូនបាទណាមួយគាត់រវល់ការងារគាត់ផងហើយទី2ហ្នឹងគឺគាត់ប្រហាត់សិស្សដែរប៉ុន្តែឃើញគាត់ដូចចង់លេងបាទគាត់ចង់សងសឹកជ្រុលធ្វើឌីរ៉ាអញ្ចឹងបងប្អូនគិតថាបើមេ team ត្រៀមខ្លួន3ខែបាទសម្រាប់ការវឹកហាត់ហើយនេះឲ្យគាត់វាយបាន2 3ប្រកួតសិនណាគិតថាល្អលេងទេបងប្អូនបាទព្រោះថាគីឡូនេះយើងទៅរយណាទៀតវាក់រចងំបាទគីឡូ73 74នេះគឺយើងមានតែ4 5នាក់នឹងឯងកុំភ្លេចតាមដានបងប្អូនគ្នាថាតើទៅពីអាចជួបនេះអត់រឿងទី1រឿងទី2កុំភ្លេចថ្ងៃអាទិត្យហ្នឹងថ្ងៃទី1កុម្ភៈជួបគ្នានៅក្នុងកម្មវិធី Ganzberg គុនខ្មែរ concert បាទដែលរៀបចំនៅស្ទងបាទមានមេ team តែជាគូឯកអរគុណបងប្អូនអរគ្នាbye bye.